យូរហើយណាបាទចង់ជួបព្រោះថាថ្ងៃនេះគឺមានការអញ្ជើញចូលរួមពីតារាមួយរូបឬថាកំពុងតែតំណាក់តំណងស្នេហាយ៉ាងស្អិតរមួតជាមួយនឹងគ្នាជាមួយនីសាបាទមកយកមកហែកគេលើទទួលចាហែកទៅកើតទេកុំយូរចាហែកទៅព្រោះគេមកឯហ្នឹងហើយចាឥឡូវនេះសូមជួបជាមួយនឹងតារាកិត្តិយសក្រុមទី1ចាគឺបានការអញ្ជើញចូលរួមពីលោកបញ្ញាសិទ្ធនិងកញ្ញាម៉ូណេចាបាទសូមជួយបាទចាមិសុសំជើញមិសុបាទមិសុសុខសប្បាយសុខសប្បាយបាទហើយយូរទៅនេះហ្វាសេអានយូរមីធូយូរទៅយ៉ាយ៉ាហេមកដល់ដូចខាងផោះឈរខាងខ្ញុំទេនិចអត់និចទៅខាងនោះទៅហេមកចឹងហេស្រីស្អាតយ៉ាចាឥឡូវនេះអឺបញ្ញាសិទ្ធមិញរត់លោករតនាសួរហៅសុខសប្បាយទេណោះចាឲ្យពេលដែលបានចូលមកលេងជាមួយនឹងកម្មវិធី Games Special Challenge របស់យើងតែមានអារម្មណ៍យ៉ាងម៉េចដែរគឺមានអារម្មណ៍ថាភ័យជាន់ឆាគឺថាជាន់នឹងសឹកទៅហើយអត់ទេមកខ្ញុំលឺទុងទុងទុងចាំខ្ញុំងាកទៅឃើញធ្វើអីប៉ុនជំនាញឆាប៉ុនជំនាញទៅអត់ជំនាញដូចថាពេលដែលចូលមកលេងនេះគឺកម្មវិធីគាត់បានអញ្ជើញមកគឺជាលើកទី1ហើយបាទអញ្ចឹងគឺអត់តន់ដឹងថាវិញ្ញាសាហ្នឹងគាត់ចេញអីខ្លះទេតែធ្លាប់បានទស្សនាកម្មវិធី Game Special Challenge អត់ធ្លាប់បាទគិតថាខ្លួនឯងអាចធ្វើបានបាទយូឡានហ្មងឯងយូឡាននេះកុំលោបលន់ពេកទៀត25,000បានហើយបងថាយកម៉ូតូវិញយូឡានអញ្ចឹងអូខេអូខេបងមានឡានជីហើយអញ្ចឹងសឹងសុំម៉ូតូចែកគ្នាគេចែកគ្នាហើយតាមពិតទៅដល់ចុងចប់ហើយទៅតែម្នាក់ហ្នឹងម្នាក់ហ្នឹងអរគុណអនុញ្ញាតសម្រាប់បានមកសុំជួយជួយទៅទៅសាតបានសម្រាប់ទៅញ៉ាជួយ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 អូយសប្តាហ៍នេះដូចមានគំនុំជាមួយតារាកិត្តិយសហ្មេអេនេះចង់នឹងគូទី2អត់ដឹងហើយថ្ងៃនេះសូមអានបេក្ខនារីមុនចា៎បាទមកជួយបាទកញ្ញាធីវណ្ណីវ៉ានិងបងករីចា៎បងករីណាអេយកស្គាល់សួស្ដីសុស្ដីចិនសុស្ដីបងករីសុខសប្បាយអូនអេគេឈ្មោះតាតាបងសុខប៉ុន្តែបងមានទុកតិចតួចដោយសារបងបាយពីអូនមែនតែពីអីមានស្នេហាមកគ្នាមែនមែនតែទៅបងចង់ឲ្យអូនលើកលែងទោសឲ្យបងអូនអត់អាមែនមែនអូនសោះជាថ្មីតែបបងមកសុំស្នេហាលើឆាកអញ្ចឹងចុះរត់បងគិតមិនខ្ចរត់នៅនោះទេឥឡូវរត់ក៏យល់ចិត្តបងដែរទោះបីយ៉ាងណារត់ក៏ជាបុកប្អូនស្រីចរូនមួយបបងអញ្ចឹងយ៉ាងម៉េចយ៉ាងណាក៏រត់រត់ថាអីណារត់ណោះថាដែរតែធ្វើមិនខ្ចបែងទៅហោងច័ន្ទលូនពោះច័ន្ទជានារីម្នាក់គុតនៅក្នុងបេះដួងរបស់បងគិរីហើយគិរីបងនេះក៏ជាភ្នំតែមួយគត់ដែលរំចាំចាំមកពន្លឺភ្នំរបស់ចូលកំណាបើចាចិត្តអីណាធ្វើអីនឹងរឿងគីរីយើងហ្នឹងហេតុស្មីចាន់មិនចាន់ស្រីចាន់ស្រីចាន់នឹងរឿងវាយគេសងអើអូនបងអូនបងអត់ទេគេមានឈុតវាយគេមានឈុតអែមលហែមរត់ទៅបើខ្ញុំជាគូតួស្រីវិញខ្ញុំអត់ឆ្លាញ់ទេមនុស្សប្រុសវាយស្រីចឹងហើយនៅក្នុងរឿងហ្នឹងគាត់ញ៉ាំ Games Bird រហូតញ៉ាំ Games Bird រហូតព្រោះថាពេលឈុតខ្លះត្រូវឈុតលងលងនិតនិតទូស្រីណា Gainsburg load ដាក់ Gainsburg load ហូតបាទបាទឥឡូវយកនេះរសជាតិមិនបាទរសជាតិមិនរសជាតិឆ្ងាញ់បើសិនជាយើងផ្លាស់សេក្នុងទូទឹកកកតិចទៀតណាមកកំប៉ុងបាទពីរដង្ហើមអស់ហើយហើយចូលចូលចូលពីរដង្ហើមពីរដង្ហើមបាទឆ្ងាញ់ព្រោះធ្លាប់ទៅថតបានញ៉ាំគឺញ៉ាំបែបហ្នឹងចាខ្ញុំឃើញបាទជួបបងនាយកក្រុមហ៊ុនគាត់ដឹងរបៀបញ៉ាំឆ្ងាញ់ណាអញ្ចឹងគាត់ដាក់ផ្លាស់សេអត់តិចមើលតែតួមើលតែតួរៀងអស់កម្លាំងហើយបែកញើសហើយហ្នឹងគាត់ថាសាក់មើលមែនសាក់តាមគាត់ហ្នឹងពីដង្ហើមកោះមកផាច់ពីដង្ហើមនឹងអស់ហ្មងបាទឆ្ងាញ់បាទបងស្រីសុំនិយាយខ្លះទៅតែពេលដែលយើងអត់និយាយបងកើតជាកោសិកាធំខ្លួនមកបងស្រីណាអរគុណចុះសុខសบายទេបងសុខសบายដែរបងចាអឺនៅក្នុងសប្តាហ៍នេះវ៉ានីវ៉ាគិតថាប្អូននឹងយករង្វាន់អ្វីត្រឡប់ទៅវិញដែរមានលុយ4លានម៉ូតូហើយនឹងឡានខ្ញុំយកតិចសិនចាតិចសិនខ្ញុំយកតិចមិនគាត់លោបឯងអូលោបលោបសង្ស័យបងរតនាអាចទប់1គីឡូក្រុមទី1បានអត់ទេតាមពិតទៅមកដល់ជួបបញ្ញាសិទ្ធអូចប់ហើយបញ្ញាសិទ្ធនឹងរងក្រុមអីឯងខ្ញុំស្គាល់គាត់ជិត2លានឆ្នាំហើយគាត់មិនចេះចង់ហោតបងលោកអាបងរតនៈជាមួយនឹងអរគុណអរគុណចាន់កញ្ញាវ៉ានីអត់ឲ្យបានទៅដល់វគ្គចុងក្រោយចាមែនទីហ្មងតោះជូនទៅហ្មងអរគុណចាន់ចាន់អស់ដៃប៉ុណ្ណឹងលើឆ្នាំទៅណាដែរនេះអេទៅណាចាពីខែនេះអញ្ចឹងខ្ញុំចាអញ្ចឹងខ្ញុំសូមសម្រាប់មួយផ្លែសិនតម្រែឯងណាអូខេនិយាយលេងចាអរជូនចាន់សម្រាប់ប្រិមត្តទ្រូទេសជននៃកំពុងទស្សនានៅលើកញ្ចក់ទ្រូទស្សន៍ MyTV លោកអ្នកបានជួបហើយនៅវត្តមានរបស់បាទ
តារាកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះសិតសឹងតែជាតារាកិត្តិយសដែលទទួលបាននៅប្រជាប្រិយភាពនៅក្នុងវិស័យសិល្បៈហើយសិតសឹងតែបាទប៉ុនវោហារស័ព្ទតែម្ដងនៅក្នុងវគ្គក្រោយលោកអ្នកពុំតន់ថាតើគាត់ប្រើវោហារស័ព្ទរបស់គាត់ដើម្បីលេងហ្គេមឬក៏ប្រើបច្ចេកទេសរបស់គាត់លេងហ្គេមនោះទេប៉ុន្តែក្នុងវគ្គនេះកម្មវិធីរបស់យើងចាសូមអនុញ្ញាតសម្រាប់មួយផ្លេតសិនចា